ជាបឋមខ្ញុំកាណានិងខ្ញុំសូមមកសក្ការអនកាយថ្វាយបង្គំដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងជាទីលឹកដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមក្រៃលែងលើលោកនេះសូមអនកាយថ្វាយបង្គំដល់ព្រះគុណចាស់ជាទីគ្រប់សក្ការៈគ្រប់ព្រះអង្គដែលគង់ទីនេះដែលបាននិមន្តមកជាអធិបតីក៏ដូចជាកិច្ចប្រតិបត្តិនៅក្នុងការបើកវគ្គរៀនសូត្រវគ្គទី7នេះដល់លោកគ្រូអ្នកគ្រូដល់សិលវ័នសិលវតីដល់ថ្នាក់ដឹកនាំមានលោកមន្ត្រីខុនរចនាខាងក្រសួងអប់រំបានចេញមកជាអធិបតីក៏ដូចជាការងារដែលព្យាយាមសិក្សាប្រធមអប់រំចិត្តសូមគោរពដល់សិលវ័នសិលវតីដែលខំព្យាយាមចេញមកអត់ធ្មត់ក្នុងការអប់រំចិត្តនៅក្នុងរយៈអង្គ8យើងបានសិក្សាពីព្រឹកមកគុណចាស់ព្រះអង្គកាមេរ៉ាបានលើកឡើងមួយចំនួនហើយប៉ុន្តែជីវិតសត្វលោកយើងនេះចិត្តមានភាពខុសគ្នាដោយអធិស្ឋានខុសគ្នាក្នុងគណៈនេះសូមដាក់ចិត្តមួយថាទោះបីអាត្មាអញមានចំណងចំណូលចិត្តខុសគ្នាក៏ពិតមែនតែអាត្មាអញត្រូវតែលះចោលនៅបញ្ហាណាចំណងចំណូលចិត្តណាដ៏អត់ល្អប្រសើរឧទាហរណ៍ថាចំណងចំណូលចិត្តអ្នកខ្លះចូលចិត្តដើរលេងសប្បាយដើរលេងទៅផ្ទះមិត្តភ័ក្តិឬក៏ទៅកន្លែងកំសាន្តផ្សេងអ្នកខ្លះចូលចិត្តបបួលគេទៅលេងល្បែងស៊ីសងអ្នកខ្លះចូលចិត្តបបួលគេទៅផឹកស្រាគ្រឿងញៀនអ្នកខ្លះចូលចិត្តបបួលគេទៅធ្វើបុណ្យបំពេញបុណ្យកុសលអ្នកខ្លះចូលចិត្តបបួលគេរកទទួលទានស្វែងរកទ្រព្យសម្បត្តិជាដើមចំណុចនេះយើងត្រូវគិតឡើងវិញថាតើចំណុចណាល្អប្រសើរសម្រាប់ជីវិតយើងម្នាក់មានចំណងចំណូលចិត្តខុសគ្នាអញ្ចឹងត្រូវដាក់ចិត្តមកទីនេះថាអាត្មាអញទោះបីមានចំណងចំណូលចិត្តខុសគ្នាក៏ដោយតែអាត្មាអញត្រូវរួបរមគ្នាដើម្បីដាក់ទិសដៅតែមួយគត់សម្រាប់ជីវិតខ្លួនឯងនិងអ្នកដទៃសូមយកចិត្តទុកដាក់ថាបំណាច់នឹងកើតមកជាមនុស្សហើយនេះអាត្មាអញត្រូវតែកសាងខ្លួនជាមនុស្សចិត្តជាមនុស្សឲ្យបានកសាងខ្លួនជាមនុស្សចិត្តជាទេវតាឲ្យបានកុំឲ្យកសាងខ្លួនជាមនុស្សคล้ายទៅសត្វដេរឆានឬមួយក៏នរកប្រែតប្រពុតត្រង់សម្ដែងទាំងព្រះអង្គសម្ដែងថាសត្វលោកទាំងឡាយមនុស្សស្លូតនេះឯងមានលក្ខណៈ4ប្រការអញ្ចឹងសួរថាមនុស្សជាអ្វីទៅមានន័យយ៉ាងម៉េចទៅដែលឈ្មោះថាមនុស្សនោះលោកគ្រូអ្នកគ្រូប្រកាសជាយល់ដឹងតែខ្ញុំសូមរំលឹកបន្តិចចុះថាពាក្យថាមនុស្សសំដៅទៅលើបុគ្គលដែលមានភាពក្លាហានជាអ្នកទទួលខុសត្រូវទាំងខាងល្អទាំងខាងអាក្រក់ណាមនុស្សនឹងព្រះអង្គឲ្យតម្លៃថាជាអ្នកក្លាហានត្រូវក្លាហានទទួលខុសត្រូវទាំងល្អទាំងអាក្រក់តែមនុស្សយើងភាកច្រើនអត់ក្លាហានទទួលខុសទេយកតែត្រូវទោះតូចក្តីធំក្តីខំបងវៀងយ៉ាងម៉េចឲ្យទៅគេល្អយកមកខ្លួនឯង
ព្រះអង្គសម្ដែងថាត្រូវក្លាហានទទួលទាំងខុសទាំងត្រូវនឹងក្នុងនាមជាមនុស្សអញ្ចឹងបើក្នុងនាមជាមនុស្សក្លាហានទទួលទាំងខុសទាំងត្រូវមានន័យថាយើងទាំងអស់គ្នាទាំងគេទាំងខ្ញុំមិនមែនសុទ្ធតែកសាងត្រូវទាំងអស់ទេយើងមានចំណុចខ្វះខាតដោយសារអីដោយសារអវិជ្ជាគ្រប់សង្កត់គឺការវង្វេងនេះឯងវង្វេងមិនដឹងការពិតតើខ្ញុំសូមស្វាគមន៍ត្រេកអររីករាយជាមួយលោកគ្រូអ្នកគ្រូដែលអញ្ជើញមកសត្វតអ្នកចេះដឹងហើយខ្ញុំជឿជាក់ថានឹងក្លាហានទទួលយកទាំងខុសទាំងត្រូវខុសកែត្រូវយកអញ្ចឹងណាខុសដឹងថាខុសកែហើយត្រូវយើងយកហើយចម្រើនភាពត្រឹមត្រូវនៅឲ្យល្អប្រសើរក្នុងនាមលោកគ្រូជាគ្រូរបស់គេជាបង្គោលដែលជាគំរូគេជាអ្នកចេះដឹងផ្ដល់ចំណេះដឹងឲ្យទៅសិស្សានុសិស្សនេះចំណុចសំខាន់ណាស់ដែលហៅថាឫស្សីត្រូវតែបណ្ដុះទំពាំងនឹងឲ្យបានល្អសម្រាប់ស្នងខ្លួនឯងយ៉ាងណាមិញដោយលោកគ្រូអ្នកគ្រូមានបុត្រត្រាបុត្រីមានកូនប្រុសស្រីលោកគ្រូអ្នកគ្រូពិតជាចង់បានកូនដែលល្អប្រសើរសម្រាប់អីសម្រាប់ស្នងតកូលសម្រាប់ជួយលោកគ្រូអ្នកគ្រូពេទ្យចាស់ទៅបានន័យថាប្រពុតត្រង់សំដែងថាមាតាបិតាទាំងឡាយដូចគ្នាមិនខុសគ្នាទេចិញ្ចឹមកូនដើម្បីអីដើម្បីគិតថាកូនអាត្មាអញនេះធំទៅនឹងជួយកិច្ចការអាត្មាអញវិញនឹងទី1គាត់គិតថាកូនរបស់អាត្មាអញដែលអាត្មាអញចិញ្ចឹមនេះគេនឹងជួយការងារអញនៅពេលអាត្មាអញចាស់ទៅពេលដែលវាចេះតែត្រុតត្រុំទៅទី2គាត់យល់ថាម៉េចកូនអាត្មាអញនេះឯងដែលអាត្មាអញទៅរៀនឲ្យរៀនសូត្រចេះដឹងហើយកូននេះឯងនឹងជួយអាត្មាអញវិញជួយចិញ្ចឹមបាច់ថែរក្សាអាត្មាអញវិញហើយកូននឹងឯងនឹងជួយថែរក្សាពុយម្បូរវងតកូលឲ្យបានល្អសួរទៅលោកយាយលោកតាលោកគ្រូអ្នកគ្រូសួរចិត្តខ្លួនឯងទៅថាតើអញ្ចឹងមែនទេខំចិញ្ចឹមពុះពៀគ្រប់ឧបសគ្គទាំងអស់ដើម្បីឲ្យកូនសិក្សារៀនសូត្រដើម្បីឲ្យកូនមានចំណេះដឹងដើម្បីឲ្យកូនមានលទ្ធភាពក្នុងការស្វែងរកទ្រព្យសម្បត្តិរស់នៅប្រកបដោយគុណភាពគុណធម៌និងរស់ដោយប្រអីដោយភាពថ្លៃថ្នូរក្នុងសង្គមដែលមានមុខមាត់នឹងគេលោកគ្រូអ្នកគ្រូចង់បានយ៉ាងណាប្រជាជនទូទៅក៏ចង់បានដូចគ្នាព្រះអង្គបានសម្ដែងជាមួយព្រះរហុលក៏ដូចជាជាមួយព្រះអនន្តដែរថាមនីរហុលអ្នកមុននឹងធ្វើអ្វីមួយមួយនៅអ្នកត្រូវយកខ្លួនឯងជាឧបមាបើយើងមិនចង់ឲ្យគេស្ដីជេរគេស្ដីថាឲ្យយើងទេនោះយើងក៏កុំស្ដីជេរឲ្យគេបើយើងមិនចង់ឲ្យគេបៀតបៀនដោយប្រការផ្សេងផ្សេងដាក់អាក្រក់មកលើយើងទេនោះយើងកុំធ្វើអំពើអាក្រក់ទៅលើគេអញ្ចឹងលោកគ្រូអ្នកគ្រូចង់បានកូនល្អប្រសើររបស់លោកគ្រូយ៉ាងណាខ្ញុំជឿជាក់ថាមាតាបិតារបស់សិស្សទាំងអស់នឹងចង់បានដូចគ្នាចង់បានកូនកត្តញ្ញូកូនដឹងគុណនិងកូនមានចំណេះដឹងនិងកូនដែលចេះជួយថែរក្សាមាតាបិតាដែលចាស់ទៅលោកគ្រូអ្នកគ្រូក្តីលោកយាយលោកតាក្តីដែលចាស់ហើយនេះមិនមែនមិនធ្លាប់ឆ្លងកាត់ទេគ្រាន់តែឆ្លងកាត់ច្រើនជាងលោកគ្រូអ្នកគ្រូដោយសារវ័យចាស់ជាងបាត់ពិសោធន៍ក្នុងជីវិតមិនមែនចង់បានអ្វីអ្វីសិតតែបានដូចចិត្តចង់នោះទេបើសិនជាយើងខ្វះបុណ្យពីអតីតចង់បញ្ជាក់ថាអ្វីអ្វីដែលបានសម្រេចនោះជាផ្នែកមួយតែប្រពុតត្រង់សម្ដែងក្នុងមង្គល38ប្រការព្រះអង្គបានបញ្ជាក់ថា
ក្នុងការរស់នៅជីវិតដែលរស់នៅនេះប្រាថ្នាចង់បានសេចក្តីសុខដូចគ្នាអញ្ចឹងការចិញ្ចឹមកូនអត់ធ្មត់គ្រប់បែបយ៉ាងដើម្បីឲ្យបានកូនមានសេចក្តីសុខនិងសុខខ្លួនឯងសេចក្តីសុខរបស់កូនគឺជាសេចក្តីសុខរបស់មាតាបិតាអញ្ចឹងមែនទេហើយបើទុកព្រួយរបស់កូនក៏ជាទុកព្រួយរបស់មាតាបិតាដែរអញ្ចឹងមែនអត់អញ្ចឹងមកក្នុងខណៈនេះយើងដឹងអញ្ចឹងហើយប៉ុន្តែគួរឲ្យសង្វេគត្រង់អីមាតាបិតាខ្វះបុណ្យដែលសាងពីអតីតក្នុងមង្គល38ប្រការក្នុងភាគ54ព្រះអង្គសម្ដែងហើយបុគ្គលដែលសាងបុណ្យទុកកាលមុនជាមង្គលដ៏ឧត្តមពាក្យថាមង្គលសិរីសួស្តីដែលយើងចង់បានណាមង្គលសិរីសួស្តីនោះគឺត្រូវសាងបុណ្យទុកពីកាលមុនបូកជាមួយនឹងបុណ្យជាតិនេះអញ្ចឹងពីអតីតជាតិដែលបំពេញបុណ្យកុសលហើយនឹងឯងដែលធ្វើឲ្យវិសមភាពនៃជីវិតរស់នៅសង្គមពិភពលោកអត់ដូចគ្នាទេដោយសារអីដោយសារអំណាចបុណ្យនេះឯងអញ្ចឹងសូមលោកគ្រូក៏ដូចជាលោកយាយចាប់អារម្មណ៍ចំពោះបុណ្យនេះឲ្យខ្លាំងមែនទែនបុណ្យកើតអំពីការធ្វើទៀនដូចជាមេត្តាបេតាចិញ្ចឹមបុត្រតស៊ូអត់ធ្មត់គ្រប់បែបយ៉ាងដើម្បីអំពើល្អឲ្យកូនផ្ដល់ភាពកក់ក្ដៅឲ្យកូនស្រឡាញ់កូនគ្មានទុកចិត្តណាទេទុកចិត្តតែកូនរកទ្រព្យសម្បត្តិមកគ្មានចិញ្ចឹមអ្នកណាទេចិញ្ចឹមកូនប្រចង់ឲ្យកូនចិញ្ចឹមវិញអញ្ចឹងមែនអត់ចាប្រចង់ឲ្យកូនចិញ្ចឹមវិញលះបង់គ្រប់បែបយ៉ាងដើម្បីកូនប្រចង់ពឹងកូនអត់ទៅពឹងអ្នកណាក្រៅពីកូនទេចឹងក្នុងខណៈហ្នឹងបើសិនលោកយាយអត់បានបំពេញបុណ្យពីអតីតមកផងទេនោះអត់បានជួបកូនល្អទេបើបំពេញបុណ្យពីអតីតមានហើយបច្ចុប្បន្ននេះមាននោះនឹងបានជួបកូនល្អដោយសារអីបូករួមគ្នារវាងបុណ្យរបស់ខ្លួនយើងនិងបុណ្យរបស់កូនខ្ញុំចង់សម្ដៅពាក្យនេះនៅក្នុងនេះគឺនិយាយអំពីបុណ្យបាបអំពីបុណ្យបាបអញ្ចឹងបុណ្យសម្ដៅទៅលើអំពើល្អគ្រប់បែបយ៉ាងដែលមេត្តាបិតាផ្ដល់ទៅឲ្យកូនដូច្នេះកូនត្រូវផ្ដល់បែបបុណ្យរបស់ភារកិច្ចរបស់កូនមកលើមេត្តាបិតាវិញដើម្បីបានបុណ្យនេះឯងទុកជាមួយគ្នាទៅវិញទៅមកអាចកើតជាជាតិក្រោយជាម៉ែកូនគឺប្រកបដោយធម៌ទាំងអស់គ្នាប្រកបដោយធម៌ទាំងអស់គ្នាគ្មានអ្នកណាមួយចង់បានកូនអកតញ្ញូទេអញ្ចឹងការធ្វើបុណ្យពីអតីតជាតិយ៉ាងណានោះយើងមិនដឹងទេយើងអាចដឹងខ្លះថាយើងបានក្រនបើប្រសើរដោយសារបុណ្យជួយឲ្យយើងនេះអាចធ្វើអ្វីៗបានត្រូវមិនមែនយើងចង់បានបើចង់បានឲ្យបានដូចចិត្តនោះម្លេះសមមិនកើតជាកូនអ្នកក្រហើយក៏មិនសមថាជាមនុស្សល្ងង់ទេគ្មានអ្នកណាមួយចង់បានភាពល្ងង់ខ្លៅហើយក៏ភាពក្រីក្រដែរអញ្ចឹងបុណ្យនេះឯងអាចរុញឲ្យមនុស្សទៅជាភាពថ្លៃថ្នូរបានដោយសារអីអំពើល្អជំហានទី1មិនបាច់អំពើល្អទៅលើរនអ្នកណាឆ្ងាយទេគឺក្រុមគ្រួសារខ្លួនឯងនឹងតែម្ដងម្ដាយដែលត្រូវធ្វើអំពើល្អជាមួយកូនកូនធ្វើអំពើល្អជាមួយឪពុកម្ដាយអំពើល្អនេះសំដៅលើអីជាទៀនមួយណាជាទៀនមួយអញ្ចឹងទៀននៅក្នុងអីក្នុងអំពើល្អការលះបង់ការលះបង់សុខចិត្តលះបង់ការអីការសប្បាយផ្ទាល់ខ្លួនឧទាហរណ៍ចង់ទៅលេងនៅណាឯណាចង់ទៅលេងណាកូនប្រុសស្រីត្រូវលះបង់អីអត់ត្រូវទៅចោលឪពុកម្ដាយទេបើសិនជាសុំគាត់ថាគាត់មិនឲ្យទៅយើងកុំទៅនឹងលោកគ្រូអ្នកគ្រូត្រូវតែព្យាយាមបញ្យល់កូន
របស់លោកគ្រូអ្នកគ្រូនិងសិស្សរបស់លោកគ្រូអ្នកគ្រូឲ្យយល់ពីតម្លៃនៃជីវិតរស់នៅក្នុងអំពើល្អខ្ញុំជឿថាសាលារៀនមានបង្រៀនវិន័យមានប៉ុន្តែបញ្ជ្រាបឲ្យគេយល់ថាតម្លៃនៃជីវិតស្ថិតនៅក្នុងសកម្មភាពអំពើទាំងធ្វើដោយខ្លួនឯងធ្វើផ្ទាល់មិនមែនអ្នកណាធ្វើឲ្យទេខ្លួនយើងជារោងចក្រមួយសំខាន់ណាស់ក្នុងការផលិតអំពើល្អនិងអំពើអាក្រក់មានធម្មពលឥទ្ធិពលខ្លាំងណាស់សក្តានុពលខ្លាំងណាស់នៅក្នុងខ្លួនរបស់យើងមានស្រាប់ទៅហើយកើតងាមកមានទាំងអស់លោភៈទោសៈមោហៈទិដ្ឋិនេះមានទាំងអស់នៅក្នុងខ្លួនគ្រាន់តែតិចឬច្រើនអាស្រ័យលើការសន្សំពីអតីតជាតិមកហើយយើងនឹងមានតទៅទៀតច្រើនឬតិចអាស្រ័យលើសកម្មភាពអំពើទាំងវើរបស់យើងដែលធ្វើរាល់ថ្ងៃនេះឯងឧទាហរណ៍ហេតុអីលោកគ្រូអ្នកគ្រូបរៀនហើយសិស្សក្នុងថ្នាក់មិនក៏មិនលេខមួយទាំងអស់គ្នាទៅមែនទេលោកគ្រូអ្នកគ្រូបង្រៀនគណិតវិទ្យារូបវិទ្យាគីមីវិទ្យាអីជាដើមរៀនសិស្សរៀនប្រមាណក្នុងថ្នាក់ឧទាហរណ៍50ហេតុអីក៏គេរៀនគ្រូតែមួយពេលវេលាតែមួយហេតុអីក៏គេមិនយកលេខមួយទាំងអស់គ្នាទៅមកពីអីពូជបញ្ញារបស់គេតិចឬច្រើនខុសគ្នាដោយការសន្សំឧបនិស្ស័យដោយបច្ចុប្បន្ននេះអញ្ចឹងដែលលោកគ្រូអ្នកគ្រូអញ្ជើញស្ដាប់លោកយាយស្ដាប់សន្សំពូជបញ្ញាតែបញ្ញានឹងអត់ដូចគ្នាទេក្នុងខណៈលោកគ្រូអ្នកគ្រូស្ដាប់ដោយយកចិត្តទុកដាក់ដោយពាក្យព្រះអង្គសម្ដែងថាមនិលអណ្ណននៅពាក្យហ្នឹងណាបើស្ដាប់ហើយយកចិត្តទុកដាក់ជ្រះថ្លាជាមួយបានបន់ច្រើនតិចតាមរយៈចេតនាជាទូកម្មក្នុងការស្ដាប់នឹងឯងច្រើនឬតិចអញ្ចឹងបន់កើតច្រើនតិចទួចេតនាយើងជាអ្នកផលិតហើយទទួលយកឥទ្ធិពលទាំងអស់ហ្នឹងដើម្បីផលិតពូជរបស់យើងតទៅទៀតអញ្ចឹងព្រះអង្គសម្ដែងតែម៉េចមនិលអណ្ណនអ្នកកុំជុំសោកអីតថាគតប្រាប់អ្នកហើយថាសង្ខារធម៌ទាំងឡាយកើតឡើងហើយតែងវិនាសទៅវិញជាធម្មតាតែងប្រត់ប្រាស់គ្នាទៅតែងនិរះទៅតែងបែកគ្នាទៅតែងសាបសូន្យទៅតើអ្នករករបស់ទៀងមកពីណាមកនេះនឹងបើលោកយាយស្ដាប់ហើយពេញចិត្តថាព្រះអង្គស្ដាប់ថាតើអ្នករករបស់ទៀងពីណាមកក្នុងរបស់ដែលមិនទៀងនោះចឹងមែនទេយើងទៅរស់របស់ទៀងពីណាបើអត់ទៀងទេនោះគ្រូគណិតជាស្ដាប់ពាក្យនឹងឆាប់យល់ហ្នឹងព្រោះអីយើងក៏ស្ថិតក្នុងអនិច្ចំទុក្ខអនត្តាអ្វីៗលើលោកនេះក៏ស្ថិតក្នុងអនិច្ចំទុក្ខអនត្តាអញ្ចឹងជីវិតព្រះអង្គក៏ស្ថិតនៅក្នុងអីជរាភិធិមរណៈលោកអ្នកទាំងអស់គ្នាក៏ជរាមរណៈខ្ញុំក៏ជរាមរណៈគុណចាស់ក៏ជរាមរណៈតើរោគភាពទៀងថាមិនមានជរាមរណៈពីណាបានចឹងមែនទេអានឹងសត្យានុមត្តចេះក្នុងគណៈដែលស្ដាប់ជឿជាក់អញ្ចឹងជ្រះថ្លាថាពាក្យព្រះអង្គមានបន្ទូលពិតប្រកបអញ្ចឹងនឹងឯងគណៈដែលយកបនបានច្រើនឬតិចតាមចិត្តដែលទទួលយកនឹងឯងចាចិត្តទទួលយកនឹងឯងជ្រះថ្លាជ្រះថ្លាបនចិត្តច្រើនពេលហ្នឹងមិនមែនលោកគ្រូអ្នកគ្រូស្ដាប់ប៉ុណ្្នឹងទាំងអស់គ្នាជាតិក្រោយបញ្ញាដូចគ្នាស្មើគ្នាអត់ទេគឺតែតតាមគណៈចិត្តអញ្ចឹងម្នាក់ខ្លះចេះសួរខ្ញុំថាខ្ញុំធ្វើបុណ្យកឋិនបុណ្យកាបុណ្យនេះបុណ្យនោះខ្ញុំបានបុណ្យប៉ុណ្ណាសួរចង់បានទំហំបុណ្យប៉ុណ្ណាខ្ញុំថាខ្ញុំឆ្លើយអត់បានទេខ្ញុំត្រឹមឆ្លើយថាបានបុណ្យតាមគណៈចិត្តរបស់ខ្លួនឯងដែលជាអ្នកផលិតបុណ្យដោយខ្លួនឯងផលិតយ៉ាងម៉េចជ្រះថ្លាខ្លាំងបានបុណ្យខ្លាំងជ្រះថ្លាតិចបានបុណ្យតិចព្រះអង្គសម្ដែងមួយអានន្តថាម៉េចម្នាក់អណ្ណន
បើតថាគតញេសេចក្តីសុខឲ្យដាច់ពីទុក្ខនោះម្លេះសំតថាគតញេសេចក្តីសុខឲ្យដាច់ពីទុក្ខហើយថាតែគតមិនបាច់ទៅព្រះនិព្វានទេបើយកតែសេចក្តីសុខមួយយ៉ាងចុះតែតថាគតញេសេចក្តីសុខមិនដាច់ពីទុក្ខឡើយពេលស្វែងរកសេចក្តីសុខពេលណាទុក្ខនឹងមកជាមួយពាក្យនឹងត្រូវអត់ខណៈចិត្តដែលយើងទទួលស្គាល់ថាត្រូវហើយយើងខំប្រឹងប្រែងដើម្បីដើរចេញពីទុក្ខនឹងខណៈនឹងបានបន់ច្រើនហើយតែបើស្ដាប់ទៅអញឮតាដែរដែរដូចដែរដែរអត់បានកាអីអានឹងបន់អាកន្លែងនឹងបន់ឬក៏អត់អត់បន់ទេអត់បន់ទេអត់បានបដោះពុយបញ្ញាបដោះពុយបន់នៅក្នុងចិត្តផងបន់ជាតួបញ្ញាបញ្ញាគឺជាបន់បើយកបន់បានបញ្ញាក៏អត់ដែរនៅយើងពេញចិត្តអត់ពាក្យនឹងខ្ញុំមើលបត្រៃបដកខ្ញុំពេញចិត្តពាក្យនឹងខ្ញុំមើលហើយខ្ញុំមើលហើយមើលទៀតខ្ញុំចាំតាំងពីឆ្នាំ93មករហូតដល់លើប្រឃើញពិតអញ្ចឹងមែនឥឡូវនេះលោកគ្រូអ្នកគ្រូពេញចិត្តនឹងស្អីមួយទុកនឹងអត់មើលញែកដាច់ទេមកតើពេញចិត្តនឹងប្រពន្ធកើតទុកមួយប្រពន្ធអត់មានទុកមួយប្រពន្ធអត់អានឹងខ្លួនឯងណាទទួលខុសត្រូវខ្លួនឯងជួបខ្លួនឯងអ្នកមានប្តីស្រឡាញ់ប្តីទុកប្តីអត់សត្វទៅទុកប្តីទាំងអស់មានអ្នកណាអត់ទេបើអត់ខ្ញុំជឿថាបានសោតាសក្តិអនាគីហើយប្រខើញតែទឹកភ្នែកយំលហេមលហាមរហូតដល់អីស្អែកស្អីឆ្អែតចិត្តស្អីណាមិនអូចម្រៀងគេច្រើនណាស់ស្រែកលលោឡាពេញហ្នឹងវិបត្តិផ្លូវចិត្ត stress ទាំងអស់នឹងដោយសារអីដែលថា stress ដែលថាចិត្តកង្វល់អីទាំងអស់ហ្នឹងមកពីអត់ជឿតាមធម៌ព្រះនឹងឯងព្រះអង្គសម្ដែងថាមិនទៀងយើងទៀមទាថាទៀងមែនទេព្រះអង្គសម្ដែងថាទុកយើងទៀមទាថាសុកសុកបានຫມាត់ពីຫມាត់យំលើណាផ្អែមលហែមស្រឡាញ់ដូរគូគ្នាលេចកើតឆ្លោះគ្នាជេរគ្នាតលោអត់មានអីទៀងទេព្រះអង្គសម្ដែងថាមិនមែនខ្លួនយើងថាខ្លួនទៀមទាថាខ្លួនខំមកគេអូអាស្អីគ្រឿងតបតែងខ្លួនលក់ដាច់ដោយសារអីថាខ្លួនព្រះអង្គសម្ដែងថាខ្លួនមានមិនពិតហើយតែវាអត់ទៀងតតទេខ្លួននេះមិនវាចាស់ជរាជាតិមរណៈចឹងបំណាច់នឹងស្លាប់ដដែលសុរតាយកជីវិតនេះដែលក្នុងនាមជាមនុស្សដែលឈ្មោះថាជាមនុស្សក្លាហានជីវិតមានន័យថាម៉េចអើលោកយើងលោកគ្រូជីវិតមានន័យថាម៉េចដែលយើងស្រឡាញ់ជីវិតណាស់គ្មានអ្នកណាស្រឡាញ់ស្អីក្រៅពីជីវិតខ្លួនឯងនេះមែនទេគំតជឿស្អីពាក្យគេចាំស្ដាប់ស្អីប្រឡោមលោកឯងអូយបងស្រឡាញ់អូនអស់មកជីវិតឬក៏អូនស្រឡាញ់បងរហូតដល់ស្អីណាងាប់ដាច់ខ្យល់ណាតណីណាបើសួរមិនអត់ស្រឡាញ់មែនអត់ស្រឡាញ់ជីវិតខ្លួនឯងជាងជីវិតអ្នកដទៃកុំជឿថាតែមាត់ទេតែបន្តិចអីចានអីក្រទៅស្អីរស់នៅមួយគ្នាអីវែកបាក់ចានបែកមិននោះក៏នៅបានដែរអត់តែលុយតែ4-5ឆ្នាំឆ្លោះគ្នាឥឡូវនឹងកុំថាដល់ទៅ10ឆ្នាំ20ឆ្នាំកុំទៅដល់វែកបាក់ចានបែកអីនោះចេះតែថាទៅវាអត់ទៀងបងសម្ដែងថាកុំជឿព្រះអង្គសម្ដែងថាកុំជឿទាំងអស់នោះសាររបស់បោកប្រាស់ដោយព្រះអង្គមានតរការអញ្ចឹងព្រះអង្គសម្ដែងថាអានឹងជាល្បិចកលរបស់មាជាអីជាកលល្បិចរបស់គេទេគេបោកយើងតា
តែយើងណាស់ឲ្យគេបោកមែនទេដល់ឲ្យគេបោកមក stress កង្វល់ខ្វល់ទុកសោករ៉ាំរ៉ៃរហូតដល់ចង់ឡើងលើស្ពានលោតទម្លាក់ខ្លួនអីជាដើមអញ្ចឹងទៅអានឹងមកពីអីចាញ់បោកអារម្មណ៍ចាញ់បោកកម្មគុណ5ចាញ់បោកកិលេសមាននឹងមជ្ឈមាននឹងឯងហើយធ្វើម៉េចដើម្បីកុំឲ្យគេបោកបានប្រអងឲ្យទៅណាអើលោកយាយទៅនៅទៅណាមកឲ្យគេបោកបាននឹងក្នុងលំនៅពុទ្ធជាម្ចាស់នេះមកមកសមាធិនឹងឥឡូវស្អែកនឹងឲ្យអង្គុយហើយតើឲ្យគេបោកបានឬបោកបានតែអង្គុយឲ្យសមោលអតីតកាលមកតាមបោកទៀតណាដឹងថាគេតាមបោកអត់បោកបញ្ឆោតឲ្យចេញពីកម្មដ្ឋានដែលខ្លួនកំពុងចម្រើនរត់ទៅតាមគេវិញចិត្តណ្ដែងដងទៅក្រៅនោះគេរត់ទៅតាមកិលេសមាមជ្ឈមាគឺគេបោកយកទៅវិញទៅជាប់អន្ទាក់គេណ្ដែងហៅថាអីអកសលវិតកៈអកសលវិតកៈការត្រេះរិះខុសណ្ដែងដងរេមេទីណត់ណៃអតីតក៏ទៅបានអនាគតក៏ទៅបានតែព្រះអង្គឲ្យមិនសមាធិអត់គិតពីអតីតនិងអនាគតទេណាឲ្យគិតអីបច្ចុប្បន្នធម៌ណាអូនទៀវត្រូវពេលចម្រើនសមាធិគិតពីបច្ចុប្បន្នត្រង់ណាខ្យល់ចេញក៏ដឹងចូលក៏ដឹងអាហ្នឹងយកបច្ចុប្បន្នធម៌ណាបច្ចុប្បន្នធម៌ណាក្នុងគណៈដែលតាមដឹងខ្យល់ចេញចូលវិញចូលហ្នឹងណាគណៈហ្នឹងមានគុណធម៌ជាច្រើនដែលកើតឡើងពេលហ្នឹងទៀនក៏មានសិលក៏មានភាវនាក៏មាននៅក្នុងនឹងទាំងអស់បញ្ញាវិបស្សនាមានក្នុងនឹងទាំងអស់ដូចក្របដូចក្រូចផ្លែក្រូចទូចមួយនៅក្តឹបអត់តាន់មានឃើញក្របឃើញស្អីអាចនឹងមានជីវជាតិស្អីខ្លះក៏អត់ដឹងប៉ុន្តែនៅក្នុងនឹងទាំងអស់ពេលដែលគេធំធាត់រីកទៅរីកទៅរហូតដល់មានក្របយកទៅដាំដុះមេដុះការថែមទៀតគេមាននៅទាំងអស់យ៉ាងណាមិញខ្លួនយើងដូចគ្នាមានសក្តានុពលទាំងអស់ប្រសន្សំពីអតីតជាតិច្រើនណៃជាតិណាស់ហើយបុណ្យក៏មានបាបក៏មានលោភៈទោសៈមោហៈក៏មានកតញ្ញូក៏មានស្អីក៏មានវាតិចច្រើនខុសគ្នាដូចខ្ញុំបានជម្រាបជូនថាវាអត់ដូចគ្នាទេខណៈចិត្តខុសៗគ្នាអញ្ចឹងសំពូជហើយអញ្ចឹងពេលនេះបើយើងចង់បដោះសក្តានុពលរបស់យើងបន្តទៀតឲ្យកាន់តែជីវិតនេះរុងរឿងជីវិតគឺរយៈពេលនៃការរស់នៅណាជីវិតយើងនេះមានន័យថាគឺរយៈពេលនៃការរស់នៅអញ្ចឹងលោកយាយរស់នៅបានប្រមាណមានជីវិតប៉ុណ្ណឹងអញ្ចឹងបានព្រះអង្គសម្ដែងមួយប្រអនន្តថាម៉េចស្ដាប់ឲ្យបានណាព្រះអង្គសម្ដែងថាម្នេះអនន្តសេចក្ដីស្លាប់នៅត្រង់ណាលើឆ្លើយតិចមកទាំងអស់គ្នាលោកគ្រូឆ្លើយមកសេចក្ដីស្លាប់នៅត្រង់ណាលើសេចក្ដីស្លាប់នៅត្រង់ណាព្រះអង្គសួរព្រោះនឹកឃើញអត់នៅតណានៅអស់ខ្យល់ហ៎អូតណាទៀតមកឆ្លើយអស់មើលហើយចាំស្ដាប់ព្រះអង្គឆ្លើយវិញនៅតណានៅចុងបញ្ចប់នៃជីវិតអានេះក៏ត្រូវដែរតែជីវិតអស់អានេះស្លាប់តែព្រះអង្គឆ្លើយថាម៉េចម្នាអណ្ណសេចក្ដីស្លាប់នៅត្រង់ការចម្រើនវ័យយល់ទេសេចក្តីស្លាប់នៅត្រង់ការចម្រើនវ័យចម្រើនបានប៉ុណ្ណាស្លាប់ប៉ុណ្្នឹងឯងហើយយើងសប្បាយចិត្តនឹងអញបាន50 60ធ្វើបុណ្យចម្រើនបច្ចុប្បន្នចម្រើនហើយបានអីចម្រើនវាស្លាប់អស់ប៉ុណ្្នឹងបាត់ហើយហ្នឹង